Hello សួស្តីអ្នកទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមក review តាក់ទងនឹង Capital of website មួយនេះល្អសម្រាប់លេងវាមានអាយុកាលយូរហើយប៉ុន្តែការដកលុយរបស់វានៅតែល្អបាទសម្រាប់បងប្អូនដែលលេង free ជាមួយ website នេះគឺពេលចុះឈ្មោះគឺវា free ឲ្យ1 kHz ប៉ុន្តែការលេង free នេះលេងបានរយៈពេលខ្លីវានឹងជប់ដំណើរការបាទបែបនេះវាលេងលោតទៀតអញ្ចឹងបើចង់រកលុយជាមួយវាតោះតែយើងដាក់លុយចូលហើយនៅក្នុងCapital Off នេះដើម្បីដកលុយបានរហូតតោះតែបងប្អូនមាន hash power បាទបើអត់មាន hash power ទេគឺមិនអាចដកលុយបានរហូតទេបាទហើយមួយ hash power ដកបានមួយរូបអញ្ចឹង website នេះវាការលេងរបស់វាប្រហែលជាមួយនឹង Money Bird បាទបងប្អូនដែលធ្លាប់លេង Money Bird គាត់ច្បាស់បាទអញ្ចឹងសួរថាតើ Hash Power ហ្នឹងយើងទៅមើលនៅកន្លែងណាបាទអញ្ចឹងខ្ញុំនឹងប្រាប់បងប្អូនបាទនេះមើលនៅកន្លែង Agreement បាទអញ្ចឹងយើងចូលតែ Agreement បាទអញ្ចឹងបងប្អូន Scroll ចុះក្រោមបាទក្រោចុះមកក្រោមហូតមកនឹងឃើញពាក្យ hash power បាទនេះរបស់នេះ hash power ពាក្យ hash power ហើយមានសញ្ញាចុចចុចចុចខាងក្រោមហ្នឹងបើសិនជាយើងបើកក្នុងកុំព្យូទ័រគឺវាពណ៌ខៀវបាទពណ៌ខុសគេពីឆ្នាំនេះបាទអញ្ចឹង hash powerតែគេចុចចុច note នឹងយើងចុចមួយណាក៏បានដើម្បីចូលទៅមើលចំនួន hash power របស់យើងបាទអញ្ចឹងយើងចុចលើនឹងមកបាទនេះនេះហើយ hash power បាទបាទអញ្ចឹងខ្ញុំមានតែ 97.76 hash power ទេបាទអញ្ចឹងរាល់ការដកលុយគឺបើយើងមាន 97 hash power នេះគឺយើងដកបានតែ97រូបទេគឺវាបញ្ជាក់នេះ1 hash power ស្មើ1រូបបាទអញ្ចឹងដើម្បីរក hash power តើយើងត្រូវធ្វើម៉េចបើសិនជាអស់ hash power បាទទី1គឺបងប្អូនដាក់លុយចូលដាក់លុយចូល10រូបវានឹងឲ្យចំនួន3 hash power ចុះបើសិនជាដាក់10រូបហើយយើងដក3រូបទៅវិញអស់3 hash power ទៅវានឹងអស់ hash power រលីងហើយអញ្ចឹងយើងធ្វើម៉េចអញ្ចឹងវាមានមួយទៀតគឺបងប្អូនអាចរក hash power តាមរយៈ referral អញ្ចឹងបងប្អូនរក referral បាន referral ក្នុង level 1ចុះឈ្មោះជាមួយយើងនឹងហើយគាត់បានដាក់លុយចូលអញ្ចឹងគេឲ្យ 30% គេលើ hash power នឹង referral level 2គឺគេឲ្យ 15% level 3គេឲ្យ 7% អញ្ចឹងបងប្អូនអាចមើលតាមហ្នឹងទៅតើត្រូវ referral បាទហើយមួយចំណុចទៀតខ្ញុំគិតថាបងប្អូនខ្លះក៏គាត់អត់ដឹងដែរដូចខ្ញុំក៏ទៅនឹងដឹងដែរដោយសារយើងស្រាវជ្រាវជាមួយវាអញ្ចឹងមួយទៀតយើងអាចរក hash power ហ្នឹងនៅកន្លែងនេះបាទបាទគឺវា free ប្រចាំថ្ងៃបាទ free ប្រចាំថ្ងៃគឺយើងអាចចុចទៅលើ project fan ហ្នឹងទៅបាទវានឹងមកដល់នេះបាទអញ្ចឹងខ្ញុំទៅមកអាចស្ដាប់តាមរកជាមួយវាបាន2ដងបាទខ្ញុំអត់ដឹងខ្ញុំទៅមកឆែករកស្រាវជ្រាវទៅឃើញបាទកន្លែងនេះយើងចុចកន្លែងហ្នឹងទៅវាទទួលបានក្នុងមួយថ្ងៃ24ម៉ោងវាឲ្យ 0.10 hash power បាទ 0.1 0.1 បាទអញ្ចឹងបងប្អូនចុចកន្លែងហ្នឹងវានឹងផ្ដល់ឲ្យយើង0.
10 horsepower บ่าหรือก็ 0.1 บ่า ក្នុង 1 ថ្ងៃគឺ 24 ម៉ោងវាឲ្យម្ដងបាទ ហើយ មួយ ទៀត បងប្អូន អាច exchange ដូច money bird បាទ វា មាន កន្លែង exchange horsepower បាទ exchange horsepower ហ្នឹង លុះ ត្រា ដែល បងប្អូន ដាក់ លុយ 1000 រូប ទៅ អាច exchange បាន ចាំ ខ្ញុំ ចុច ឲ្យ មើល បាទ បាទនេះកន្លែងនេះគឺខ្ញុំបានដាក់ចំនួន 1000 រូបរួចហើយប៉ុន្តែវាអត់អាចឆេងបានទេដោយសារតែវាត្រូវការឆេងនឹងមួយចំណុចទៀតគឺយើងម៉ាញបានចំនួន 500 រូបទើបវាឲ្យឆេងបាទដំណាក់កាលទី1យើងដាក់លុយ1000 រូបបើកលាក់ទីផ្សារឆេងដំណាក់កាលទី2គឺយើងត្រូវមានលុយដែលយើងម៉ាញបានហ្នឹងចំនួន 500 រូប យើងអាចឆេងបានបាទអញ្ចឹងខ្ញុំទើបមាន 400 អត់នឹកខ្វះ 400 4 43.47 ខ្ញុំប្រាប់អស់ហើយកន្លែងនេះគឺមានតែប៉ុណ្្នឹងទេបាទហើយតើតូនក្នុងការដកលុយបងប្អូនបាច់ប្រអំទេវាផ្សាយនេះវាអត់ស្កេមទេគឺដកបានរួយភាគរួយអញ្ចឹងបងប្អូនដែលថ្មីថ្មីចង់លេងអាចចុះឈ្មោះជាមួយនឹងលីងខាងក្រោមខ្ញុំដាក់ជូននៅខាងក្រោមបាទហើយតើតូនមួយទៀតជាមួយនឹងការដកលុយពេលដែលដក គឺបើសិនជាយើងដកចូលកាបូបលុយវាអត់កាត់ទេព្រោះវាកាត់នៅកន្លែងនេះគឺពេលដែលយើងដកពីកន្លែងនេះចូលមកបាឡេនយ៉ាងនេះគឺវាកាត់បាទវាកាត់ has power អញ្ចឹងបងប្អូនពេលដែលបងប្អូនលេងបងប្អូននឹងចូលទៅមើលពេលដកកន្លែងនេះ ហើយនឹងដកចូលមកទីហ្នឹងដកចូលកន្លែងនេះមកទីនេះអញ្ចឹងបងប្អូនដករួចបងប្អូនធ្វើហេសផាវើនឹងវានឹងកាត់តាមនឹងបាទហើយនៅពេលដែលបងប្អូនដកពីកន្លែងនេះទៅកបបលុយហេយាទៅកបបលុយហេយាអញ្ចឹងវាអត់កាត់ទេបាទព្រោះវាកាត់កន្លែងនេះហើយហើយ ខ្ញុំក៏កាត់ទៀតទេពេលដកលុយពេលហីបាទហើយកម្លាំងម៉ាញរបស់ខ្ញុំគឺមាន 101.10 ដោយសារខ្ញុំបានដាក់លុយចូលជាច្រើនបាទ10,000 រូបបាទអញ្ចឹងបងប្អូនអាចក៏អាចប្រើប្រាស់លុយនេះដែលរកបានហ្នឹងដើម្បី tính hết power bạn này chứng bông ổn hạt chốt ra cái này qua trong tính hết power bạn này bạn chứng mùi hết power với xa nâng đọc rụt bạn chứng bông ổn hạt mơ này khẳng cỡ này cứ đọc kilo hết xa nâng mùa rồi rụt ไอ้ไทม์1เฮสไฮเวอร์จังบ่าวๆอาจมือมากรอมๆទៀតแต่วิปรับจํานวนประมาณประมาณมาให้เตะตัวของการดอกบ่าวๆอาจประมาณประมาณใส่บ่าวๆนี่เตะหอดนําตัก2เฮสไฮเวอร์2อ๋อสมมุติ2 2 kHz ខ្ញុំទិញ 2 kHz អញ្ចឹងខ្ញុំចុចផេនេះមកចុចផេនេះមកបាទចុចផេនេះមកអញ្ចឹងវាឲ្យបងប្អូនរើសរើសតើបងប្អូនចង់ទិញតាមរយៈលុយដែលមាននៅក្នុងបាឡេនយើងនៅក្នុងកាពីតលអស់ហ្នឹងឬក៏ចង់ទិញតាមរយៈភេយីឬក៏យើងចង់ទិញតាមស្អីគេវីខាសៀអីនេះខ្ញុំអត់ស្គាល់ទេបាទហើយចែកតូននឹង
ឬក៏តាម perfectly សំទោសបាទទៅក្រោយវិញបាទបាទអញ្ចឹងបងប្អូនបងចង់ទិញតាមរយៈនេះគឺតាមរយៈ balance យើងដែលមានហ្នឹងគឺយើងចុចលើវាមកបាទគឺយើងចុចលើវាមកបាទបាទអញ្ចឹងបងប្អូនអាចទិញតាមហ្នឹងទៅហើយក៏បងប្អូនអត់ចូលទៅក្នុងការទិញអាចក៏មិនសួរក្រោមបានបាទទិញគីឡូហឺតអញ្ចឹងខ្ញុំប្រន់ដល់ខាងពីហ្នឹងខ្ញុំអត់បានទិញទេព្រោះខ្ញុំទិញហើយបាទអញ្ចឹងខ្ញុំត្រឡប់មក account យើងវិញបាទបាទនេះគឺខ្ញុំនឹងសន្សំវាបានចំនួន500រូបទៅនឹងដកចូលនៅបាឡែននេះដើម្បីខ្ញុំexchange វាទៅជា hash power បាទបាទថ្ងៃនេះខ្ញុំមានតែប៉ុណ្្នឹងបាទសូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ពេលនេះបាទ